ខ្ញុំជួបបញ្ហាឬក៏ជួបឧបសគ្គយ៉ាងណាខ្ញុំសន្យាថាខ្ញុំមិនបោះបង់ព្រះអង្គឡើយខ្ញុំស្មោះត្រង់នឹងទ្រង់ដើរតាមផ្លូវទីត្រង់ដែលព្រះអង្គបានរៀបចំគឺតាមផែនការទ្រង់ខ្ញុំមិនរៀលថយទោះបីខ្ញុំបរាជ័យផែនការនៅលើលោកីក៏ខ្ញុំមិនព្រួយភ័យព្រោះអីពេលនេះខ្ញុំមានព្រះគ្រីខ្ញុំនឹងថាព្រះអង្គទ្រង់នៅតែស្មោះត្រង់មានផែនការល្អជាងនេះគឺដល់ជីវិតខ្ញុំនៅលើឋានសួគ៌លើជាងនៅផែនដីខ្ញុំត្រូវឈួងតម្រង់ទៅមុខជាមួយព្រះអង្គជារៀងរហូតខ្ញុំស្មោះត្រង់នឹងទ្រង់ដើរតាមផ្លូវទីត្រង់ដែលព្រះអង្គបានរៀបចំគឺតាមផែនការទ្រង់ខ្ញុំមិនស្ដាយក្រោយទោះបីខ្ញុំបរាជ័យផែនការនៅលើនោះព្រោះអីពេលនេះខ្ញុំមានព្រះគ្រីខ្ញុំនឹងថាព្រះអង្គទ្រង់នៅតែស្មោះត្រង់មានផែនការល្អជាងនេះគឺដល់ជីវិតខ្ញុំនៅលើឋានសួគ៌ទោះបីខ្ញុំបរាជ័យផែនការនៅលើលោកីក៏ខ្ញុំមិនព្រួយភ័យព្រោះអីពេលនេះខ្ញុំមានព្រះគ្រីខ្ញុំនឹងថាព្រះអង្គទ្រង់នៅតែស្មោះត្រង់មានផែនការល្អជា